អ្នកឆ្លើយឆ្លងព័ត៌មានសង្គ្រាមរុស្ស៊ីអេវហ្គេនីផតដាប់នីបានរាយការណ៍ការពីថ្ងៃប្រហ័សទី11ខែឧសភាថាកងកម្លាំងអ៊ុយក្រែនបានវាយបំបែកខេត្តការពាររបស់រុស្ស៊ីនៅភាគពាយ័ព្យទីក្រុងអាតយូមូវក្នុងតំបន់ដុនបាសហើយដែននេះគឺជាការចាប់ផ្ដើមនៃប្រតិបត្តិការវាយបកនីតិខេត្តរដូវរបស់ទីក្រុងគៀវ ទន្ទឹមនោះអ្នកយកព័ត៌មានសង្គ្រាមរុស្ស៊ីជាច្រើនអ្នកទៀតបានរាយការណ៍ថាអ៊ុយក្រែនទំនងជាបើកការវាយប្រហារដំណាក់គ្នានៅភាគខាងជើងនិងខាងត្បូងទីក្រុងអាតយូមូវឬគេស្គាល់ថាបាក់មុតទីក្រុងនេះគឺជាកន្លែងដែលការប្រយុទ្ធគ្នាយ៉ាងខ្លាំងក្លារវាងទាហានរុស្ស៊ីនិងអ៊ុយក្រែនអរិយាពេលជាច្រើនខែមកហើយលើសពីនេះកងទ័ពទីក្រុងគៀវក៏បានប្រើប្រាស់រថក្រោះដើម្បីវាយប្រហារទីក្រុងសូលដាផងដែរ ចំណែកនៅក្នុងទីក្រុងហ្សាប៉ូរូហ្ស៊េកងទ័ពអ៊ុយក្រែនបានវាយប្រហារទីតាំងរបស់រុស្ស៊ីនៅជិតទីក្រុងហ្គូឡៃផូល ទោះបីជាយ៉ាងណាក៏ដោយកងទ័ពរុស្ស៊ីជាមួយនឹងសពាវុធធនធ្ងន់ត្រូវបានគេឃើញកំពុងឆ្ពោះដំណើរទៅកាន់ព្រំដែនអ៊ុយក្រែននៅតំបន់បែលគូរ៉ូតមកទល់ពេលនេះទីក្រុងគៀវមិនបានធ្វើអត្ថាធិប្បាយអ្វីទេលើប្រតិបត្តិការនេះប៉ុន្តែមុននេះប្រធានាធិបតីអ៊ុយក្រែនលោកវ្លាឌីមៀរហ្សេលែនស្គីបានអះអាងថាយោធារបស់លោកនៅតែត្រូវការពេលវេលាបន្ថែមទៀតដើម្បីរៀបចំមុនពេលបើកការវាយប្រហារ